រឿងវេស្សន្តរជាដកជារឿងពិតឬប្រឌិតបើអាត្មាថាពិតក្តីប្រឌិតក្តីខ្ញុំយកអីមកជឿអាត្មាខ្ញុំអ្នកសួរឥឡូវអាត្មាឆ្លើយពេកណារឿងនឹងប្រឌិតផងពិតផងតែខ្ញុំយកអីមកជឿឥឡូវឧទាហរណ៍បើអាត្មាឆ្លើយថារឿងនឹងពិតរបស់ខ្ញុំ100%តែខ្ញុំយកអីមកជឿយកអីមកជឿចុះបើថាតើខ្ញុំរឿងនឹងប្រឌិតហ្មងតែខ្ញុំយកអីមកជឿដូច្នេះយើងឈប់យើងកុំទាន់និយាយពីរឿងថាវាពិតឬមិនពិតយើងយកសាច់រឿងនោះមកគិតគិតមិនគិតថាតើវាអាចទៅរួចអត់គិតទៅវិញកុំទាន់គិតថារឿងនោះពិតឬអត់ណាពុំដឹងយកអីទៅជឿទេទោះបីតែអាត្មាថាក៏ដោយលោកអង្គណាថាក៏ដោយទៅអាងបីដកណាក៏ដោយបើញោមឈរទៅលើគោលការណ៍ដដែលថាហ្នឹងសភៅហ្នឹងអាហ្នឹងលោកថាហ្នឹងអាហ្នឹងកដាស់គេទៅសេហ្នឹងបើញោមនៅតែឈរលើគោលការណ៍អញ្ចឹងដដែលអត់ប្រយោជន៍ទេមែនអត់ដូច្នេះយើងអត់និយាយរឿងពិតឬមិនពិតទេប៉ុន្តែយើងទាញរឿងនោះមកនិយាយថាតើវាអាចទៅរួចឬអត់ទី1ណាវាអាចទៅរួចឬអត់ដល់ពេលទី2រឿងដែលគេលើកឡើងមកនោះតើរកជាប្រយោជន៍បានដែរអត់អញ្ចឹងណាទី3រឿងដែលគេលើកមកនិយាយនោះសមហេតុសមផលតាមកតិធម៌កតិសង្គមដែលល្មមទទួលយកបានអត់នេះយើងមកគិតយ៉ាងវិញព្រោះនៅក្នុងពេលនោះតែញោមហ៊ានសួរអញ្ចឹងបែរថាញោមប្រកាសជាមិនតាមអាត្មាហើយក៏មិនតាមសភៅដែរហើយអាត្មាក៏អត់មានហេតុផលណាមួយឲ្យញោមត្រូវតាមដែរឥឡូវយើងមកនិយាយពីរឿងថាតើវាអាចទៅរួចដែរអត់ពីដើមមកនោះពុទ្ធអង្គយើងធ្លាប់កើតកូនស្ដេចបន្ទាប់មកមានកំណត់ក្នុងការចែកទានតាំងពីនៅតូចបានរបស់អីក្នុងដែរចិត្តតែហុចគេឲ្យទានឲ្យទានរហូតដល់អ្នកនគរដំបូងដែរសบายចិត្តដែរបានស្ដេចគេឲ្យទានតែដល់ឡើងក្រុងរាជទេកាលនោះដល់ពេលចិត្តល្អនោះល្អពេកអ្នកស្រុកវាទៅជាមួយអត់ទាន់ល្អមែនបើគ្រួសារទៅជាមួយអត់ទាន់វាល្អដាច់គេអញ្ចឹងបើថាចែកនេះចែកនោះតិចតួចមិនអីទេគ្រួសារទៅទាន់កម្រិតចិត្តវានៅទាន់ណាដល់ពេលដំរីក៏ឲ្យសេះក៏ឲ្យថ្ងៃមួយឲ្យនៅដំរីមង្គលដែលជាដំរីមួយចាត់ទុកថាទ្រព្យសម្បត្តិរបស់នគរដំរីនាំទឹកភ្លៀងដំរីអីអ្នកស្រុកក៏យល់អញ្ចឹងអ្នកស្រុកពីរាជនគរហ្នឹងគេហៅស្ដេចពីរាជដល់ពេលគេតាមអត់ទាន់ចង់និយាយទៅកម្រិតរបស់ចិត្តអ្នកស្រុកកម្រិតរបស់អ្នកនគរកម្រិតរបស់មន្ត្រីហ្នឹងទៅជាមួយកើតព្រះសម្ពុទ្ធមានទិសដៅថាការចែកទានមិនថាកម្រិតណាក៏ដោយត្រូវតែឲ្យដើម្បីបាននៅគោលបំណងមួយគឺភាពជាពុទ្ធដូច្នេះគ្មានរឿងអីដែលធ្វើមិនបានទេធ្លាប់តាំងចិត្តពីដើមមកហើយថាឲ្យទានឲ្យអស់ពីខ្លួនដូចចាក់ទឹកកាប់ក្អមតែមកតំណក់មិនសល់មនុស្សមួយតាំងចិត្តអញ្ចឹងដល់ពេលកម្រិតចិត្តអ្នកផ្សេងទៅជាមួយអត់ទាន់ដល់ពេលថ្ងៃមួយគេឲ្យដំរីទៅខឹងបាត់ហើយគេបដិញចេញពីនគរនោះឲ្យទៅនៅតែឯងណាទៅព្រៃទៅប្រពន្ធក៏ព្រមទៅជាមួយណាកូនពីរនាក់ក៏ព្រមទៅជាមួយវិច្ចសម្បត្តិតាមមកខ្លួនទៅទៅពាក់កដាលផ្លូវណាគេទៅស្កាត់សុំទៀតសុំតាំងពិសេសឡើងឲ្យដើរជើងទៅទេទៅឲ្យទៅទៀតទៅតែមកខ្លួនដើរចូលព្រៃមែនទៅដល់នោះគេតាមសុំប្រពន្ធទៀតគេតាមសុំកូនទៀតឲ្យទៀតតើអាចទៅរួចដែរទេណោះដែលមនុស្សម្នាក់ហ្នឹងទៅនៅក្នុងព្រៃហើយទោះបីតែគេសុំប្រពន្ធក៏ឲ្យដែរណាប្រហែលថាញោមទៅរួចទេពួកកម្រិតរបស់ចិត្តរបស់ញោមមកទៀតអញអាចឲ្យបាយឲ្យទឹក5000 10000នេះដល់តាទីក្លូបានឲ្យធំអស់បំផុតឲ្យធ្វើកឋិនអស់100,000ដុល្លារឲ្យចូលប្រពន្ធមួយគេសុំយកទៅធ្វើបម្រើសុំទៅដាំបាយដាំទឹកព្រោះសម័យហ្នឹងវាមានវណ្ណៈមួយវណ្ណៈអ្នកបម្រើអញ្ចឹងការយកមនុស្សទៅហ្នឹងមិនមែនជាការលក់ដូរមនុស្សបែបយើងលក់ដូរផ្លូវភេទអីចឹងទេមនុស្សគេចាត់ទុកថាជាធនធានមួយទុកថាជាទ្រព្យមួយដែលគេយកទៅបម្រើអញ្ចឹងនៅក្នុងសម័យហ្នឹងមនុស្សទុកដូចជាទ្រព្យមួយដែលគេទិញដូរបានហើយក៏អាចឲ្យបានដែរប៉ុន្តែឈរលើគោលការណ៍ថាតាមម្ចាស់គេព្រមឲ្យអត់ម្ចាស់សម័យខ្លួនព្រមអត់នាងមត្រីដឹងពីគោលបំណងរបស់ប្តីថាប្តីរបស់ខ្លួនចង់ពេញបារមីដើម្បីបានជាពុទ្ធហើយបើខ្លួនដាក់ចិត្តមិនដេកវាំងមកនៅក្នុងព្រៃជាមួយប្តីហើយរឿងអីធ្វើប៉ុណ្ណឹងបានអញ្ចឹងដល់ពេលគេសុំខ្លួនឯងព្រមព្រៀងទៅជាមួយដើម្បីឲ្យទានរបស់ប្តីនឹងបានសម្រេចកុំឲ្យមានកន្លែងណាដែលឲ្យមិនបានដល់ពេលគេមកសុំកូនកូនឲ្យទៀតថ្ងៃនោះបើសិនមានអាណាមួយមកសុំកែវភ្នែកឲ្យទៀតគ្មានស្អីមួយដែលពោលសត្វធ្វើមិនបានសំណួរសួរថាមនុស្សប្រភេទហ្នឹងអាចមានអត់? អាចទៅរួចដែរណាញោមអាចនឹងមិនទៅរួចពួកយើងអាចទៅរួចដោយសារចិត្តរបស់យើងវាទៀបតែបុគ្គលរបស់នោះទៅបុគ្គលបែបនោះមានអាចទៅរួចគេហៅថាមហាបរោះអញ្ចឹងរឿងរ៉ាវរបស់មហាបរោះទាំងឡាយគឺពួកយើងជាបរោះធម្មតានេះមិនអាចយល់បានហើយមិនអាចទទួលយកបានទេតោះនេះឥឡូវអាត្មាអត់និយាយពីរឿងអត់និយាយពីរឿងមែនឬមិនមែនណាអត់និយាយពីរឿងឲ្យជឿថាមែនឬមិនមែនទេដោយអាងកម្ពីឬអាងអាត្មាឬអាងណានាថាអត់អញ្ចឹងទេឥឡូវនិយាយហេតុផលស្ដាប់តែអាចទៅរួចដែរទេនៅមនុស្សមានចិត្តបែបនោះមនុស្សមួយដែលដាក់ចិត្តថាអញបំពេញបេសកកម្មដើម្បីក្លាយទៅជាពុទ្ធដើម្បីជួយសត្វលោកក្នុងត្រៃភពភារៈគឺទូលផែនដីទាំងមូលណាដូច្នេះអ្វីណាដែលជាបដិបទានដើម្បីបាននោះអញត្រូវតែធ្វើដាច់ខាតឲ្យតបានតើមនុស្សប្រភេទនឹងមានដែរនៅមហាបរោះបែបនឹងមានថាមានបើអាត្មាថាមានញោមថាអត់មានវានៅលើញោមទៀតហេតុអីបានញោមថាអត់មានมันអាចទៅរួចដោយសារចិត្តរបស់ញោមទទួលយកអត់កើតសូម្បីតែគ្រូក្នុងថ្នាក់នោះគាត់ថាគាត់វិភាគណាគ្រូមិនចេញឈ្មោះគ្រូទេខ្លាចខុសគ្រូគ្រូគាត់ថាវេសន្តរនោះអាត្មានិយមអាត្មានិយមត្រង់ណាប្រពន្ធខ្លួនឯងហ្នឹងឲ្យទៅគេដែរប៉ុន្តែគាត់ល្អមួយយ៉ាងល្អនៅត្រង់ថាគាត់ចេះឲ្យទៀនឲ្យបាយឲ្យទឹកឲ្យដំរីឲ្យអីណាប៉ុន្តែដល់តែមែនទេឲ្យប្រពន្ធទៀតអាត្មានិយមគ្រូម្នាក់គាត់ថាអាត្មានិយមផងលះបង់ផងនៅក្នុងមនុស្សតែម្នាក់ត្រូវទេអាត្មានិយមដូចស្អីមួយដែលបែរមុខទៅតលិចដល់ពេលការលះបង់ដូចស្អីមួយដែលបែរមុខទៅកើតអូអាមួយបែរមុខតលិចអាមួយបែរមុខទៅកើតនៅក្នុងមនុស្សម្នាក់កាត់ដែរអត់ទេខ្ញុំមិនដែលថាខួរយើងមានបញ្ហាហើយដែលបានខួរបញ្ហាវាមកពីកត្តាផ្លូវចិត្តវាទៅក្នុងរឿងអត់កើតដូចអាត្មាលោកតោះថាបើ5000 10000ឲ្យបាយតាទាំងក្លោថៃមិនធ្វើបានវាចម្លែកអីមនុស្សដែលធ្លាប់ឲ្យមកអញ្ចឹងហើយចោះលេខឲ្យតាំងពីប្រពន្ធនេះដែលអញស្រឡាញ់អស់យ៉ាងណាក៏ស្រឡាញ់នឹងដែរខ្ញុំមើលខ្មែរយើងមើលជ័យយថាសុខចិត្តបាត់ដីមួយមកបាត់ប្រពន្ធគាត់ចិត្តគាត់របៀបអញ្ចឹងទៅទទួលស្គាល់ចិត្តវេសន្តរចឹងម៉េចមែនអត់កុំថាឡើយដល់វេសន្តរសំបីនឹងស្រុកទេយើងមានដូនតាណាវីរៈជនណាធ្លាប់លះបង់ប្រពន្ធកូនលេងខ្វល់អីទាំងអស់នៅតែមកខ្លួនដើម្បីជាតិណាប្រពន្ធក៏លេងគិតអីក៏គិតណាមនុស្សឈួតអស់ដោយតែយើងគួយចោតដល់នោះហើយមនុស្សឈួតអីមិនស្រឡាញ់ប្រពន្ធធ្វើខ្លួនម្នាក់ឯងដើម្បីជាតិឯណាប្រពន្ធក៏អត់កូនក៏អត់យើងវាថោកដល់ពេលយើងវាថោកទៀតកម្រិតចិត្តរបស់យើងវានៅត្រឹមប្រពន្ធនោះហើយនៅត្រឹមកូនហើយបាត់ដីក៏បាត់ទៅណាតែមហាបរោះទាំងឡាយវាមានភារៈធំហើយវាធ្ងន់ខាងក្រៅទេខ្លួនឯងវាស្រឡាញ់ដែរប៉ុន្តែវាស្រឡាញ់កម្រិតទៀតវាអសូរមហាជនធំពេកដូច្នេះវាត្រូវតែធ្វើអញ្ចឹងក៏ធ្វើទៅមិនមែនអត់មនោចេតនាទេអញ្ចឹងវានៅលើញោមវានៅលើញោមតើញោមមានចិត្តប្រភេទនឹងខ្លះដែរទេបើញោមមានអារបៀបអញ្ចឹងខ្លះដែរណាញោមនឹងទទួលយកបានហ៎វាមានអញ្ចឹងមែនវាពិតជាមានអ្នកដែលលះបង់ស្អីសូម្បីតែជីវិតក៏មានដែរញោមមើលសឿនគួយមើលញោមឆ្ងល់ថាមនុស្សឲ្យប្រពន្ធគេមនុស្សបែបនឹងមានដែរចុះមនុស្សលះបង់ជីវិតដើម្បីគេរស់មានដែរមានដែរសឿនគួយយើងនេះធ្ងន់ជាងប្រពន្ធផងនោះកាត់តកកាត់ឲ្យតែខ្មែរក្រោមរស់អូមនុស្សបែបនោះអត់មានយើងអាចនឹងមិនមានពួកយើងប្រយ័ត្នពេកអញទៅមកខំគឺខ្លាចដែរដកតណែងបន្តិចអញព្រមផងខ្លាចបាត់តណែងទុកចិត្តបាត់ដីណាទៅចុងនេះដល់ជីវិតអើយើងវាទៅរួចដោយសារយើងប្រយ័ត្នយើងមិនមែនមហាបរោះណាអញ្ចឹងបានអាត្មាមកនិយាយពីរឿងថាតើទទួលយកបានឬបានបើញោមទទួលយកមិនបានក៏វាដោយសារញោមអាចអានេះអាត្មាផងវិភាគណាមិនថាអីទេក៏វិភាគតបញោមឯណាវាអាចថាពួកយើងឥឡូវអាត្មាជប់ថាញោមមកមិនថាថាញោមវិញថាទាំងអស់គ្នាមកថាពួកយើងវាទៀបពេកដល់ពេលពួកយើងវាទៀបពេកវានៅក្នុងកម្រិតចិត្តដែលយល់ព្រមថាអើបើឲ្យបាយឲ្យទឹកនំចំណីអស់លុយ100,000ដុល្លារវាពិតជាអញ្ចឹងមែនតែដល់ពេលប្រពន្ធក៏ឲ្យមិនកើតទេកូនក៏ឲ្យស្រឡាញ់ចង់ងាប់វាទៅជាមួយតែនឹងអត់កើតតែមនុស្សបែបនោះមានដែរមនុស្សដែលដាក់ភារៈធំដើម្បីមហាជននោះបដិបទាត្រូវធ្វើអញ្ចឹងត្រូវតែធ្វើបើយើងមើលទៅនឹងយល់យើងមើលទៅដូនតាមិនបាច់និយាយដល់ប្រពន្ធកូននៃជីវិតក៏បានដែរទៅអាកទៅឲ្យឲ្យតែប្រកាសថារស់មែនខ្ញុំសុខចិត្តងាប់បែបនោះក៏មានដែរណាតែយើងពណ៌អត់ត្រូវយើងវាខ្សោយបេះដូងយើងវាតូច អញ្ចឹងអាត្មានិយាយពីរឿងតើអាចទៅរួចឬមិនទៅរួចអារឿងវាសន្តរទៅរួចឬមិនទៅរួចចេញពីវាំងចូលព្រៃគេសុំប្រពន្ធឲ្យប្រពន្ធគេសុំកូនឲ្យកូនពេលគេយកកូនទៅវាយពីមុខហ្នឹងចិត្តទប់មិនបានទាញព្រួញបេះដាក់ដែរតើធ្លាប់ជាអ្នកចម្បាំងទប់ចិត្តមកវិញថាអញពេញបារមីមិនត្រូវកពុកដោយអកុសលទេទប់វិញមិនរងចេតនាដែរតើរឿងអីទៅមិនរួចខ្ញុំចម្លែករឿងអីខ្ញុំចម្លែកត្រង់ចំណុចណាមួយដែលថាវាមិនអាចទៅរួចទេមនុស្សអីក៏ចិត្តយ៉ាងនោះពួកយើងវាទៅមិនរួចមែនដោយសារយើងមិនមែនហាមិនមែនមហាបរោះមកខ្មែរឬសារថាមកផែនដីហ្នឹងភិចរិតអោបទេអោបកសោបស្អីស្អីទេដល់ពេលប្រឡែងប្រឡែងយកផែនដីទាំងមូលមកទូលជាភារៈរបស់ខ្លួនហើយបែបនោះវាមានតែមហាបរោះនោះថាដល់ពេលយើងវាយល់អត់កើតយើងជាបរោះវាយ៉ាប់ពេករយល់មិនឃើញដូច្នេះវាបដិសេធហ្មងទៅវាទុកមុខទៅមាត់ខ្លួនឯងផងវាមិនដែលមានអញ្ចឹងទេបរោះល្អជាដូចអញទេវាទៅយ៉ាងវិញតើអត់ខ្ញុំ